ស្មើ3ប្រគួតហ្នឹងនិយាយទៅលេង4ប្រគួតហើយខ្ញុំស្មើចាញ់1ស្មើ3អញ្ចឹងអា2ប្រគួតអា2ប្រគួតមុននោះគឺពួកខ្ញុំនាំមុខគេរហូតតែដល់ពេលចុងម៉ោងដោយសារតែពាក់ព័ន្ធនឹងការវឹកហាត់ប្រហែលជាការវឹកហាត់ហើយពួកក្មេងៗសាលាម្ដងទីមកសប្ដាហ៍ហាត់តែ3ពេលទេអញ្ចឹងប្រហែលជាពាក់ព័ន្ធនឹងកម្លាំងភេសជ្ជៈកីឡា VX2 បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលោកយ៉នវណ្ណាគ្រូបង្គោលក្រុមសាលាតម្រង់ទីរាជធានីភ្នំពេញអាយុក្រោម16ឆ្នាំឆ្លងកាត់ការប្រកួតលីគយុវជនបាន4សប្តាហ៍មកនេះឃើញថាបញ្ហារាំងស្ទះនៃការស្វែងរកជ័យជំនះដំបូងសម្រាប់ក្រុមនោះគឺស្ថិរភាពក្រុមកត្តាកម្លាំងនិងពេលវេលាវឹកហាត់មានតិចតួចស្ដួយស្ដើងយ៉ាងណាគ្រូបង្គោលមានប្រភពពីស្រុកស្អាងថាលោកនិងក្រុមការងារតែងតែព្យាយាមរិះរើកវិធីសាស្ត្រផ្សេងៗសម្រាប់កែកនកូនក្រុមឲ្យកាន់តែប្រសើរជាងនេះទៅទៀតគ្រូបង្វឹកវ័យ35ឆ្នាំបន្តថាលោកតែងតែដាស់តឿនឲ្យកូនក្រុមស្វែងវឹកហាត់ខ្លួនឯងបន្ថែមពីពេលវេលានៃការវឹកហាត់ជាប្រចាំរបស់ក្រុមលើពីនេះលោកក៏សរសើរដល់កូនក្រុមថាពីមួយប្រកួតទៅមួយប្រកួតពួកគេមានការវិវត្តប្រសើរច្រើននិយាយទៅការប្រកួតថ្ងៃនេះគឺថាពួកគាត់ធ្វើបានល្អហើយខាងបង្កេតក៏គាត់ធ្វើបានល្អដែរតែគ្រាន់ថាឱកាសអាសំណាងហ្នឹងវាអត់ទាន់មានទាំងរៀងខ្លួនអញ្ចឹងហើយមួយទៀតក៏សូមប្រសាទដល់ក្រុមរបស់ខ្ញុំព្រោះដោយសារថ្ងៃហ្នឹងគាត់មានឱកាសរៀងច្រើនជាងបង្កេតតែដោយសារតែគាត់អត់មានសំណាងហើយពាក់ព័ន្ធនឹងសំណាងហ្នឹងប្រហែលជាអត់ទាន់ដល់ព្រោះខ្ញុំស្មើ3ប្រកួតដែរស្មើ3ប្រកួតដែរអញ្ចឹងក៏ចង់ឃើញក្រុមរបស់បាន3ពិន្ទុហើយចង់ឃើញបាន3ពិន្ទុដែរតែដោយសារតែយើងអត់សំណាងស្មើ3ប្រកួតហ្នឹងនិយាយទៅលេង4ប្រកួតហើយខ្ញុំស្មើចាញ់1ស្មើ3អញ្ចឹងអា2ប្រកួតអា2ប្រកួតមុននោះគឺពួកខ្ញុំនាំមុខគេរហូតតែដល់ពេលចុងម៉ោងដោយសារតែពាក់ព័ន្ធនឹងការវឹកហាត់ប្រហែលជាការវឹកហាត់ហើយព្រោះខ្ញុំពូក្មេងៗសាលាម្ដងទីមកសប្ដាហ៍ហាត់តែ3ពេលទេបាទអញ្ចឹងប្រហែលជាពាក់ព័ន្ធនឹងកម្លាំងអញ្ចឹងនឹងកែរៀបចំខ្លះអញ្ចឹងពួកខ្ញុំព្យាយាមនឹងពេញបន្ថែមអញ្ចឹងណាបាទហ្នឹងហើយប្រកួតទី2ហ្នឹងខ្ញុំលេងមួយទី2អាមីខ្ញុំ C20 មុនបាទ C20 មុនហើយចុងមកគេតាមស្មារតីដល់ពេលលេងមួយក្រោនមកទី3ហ្នឹងយើង C3 មួយមុនតែដល់ពេលចង់ទីតុកចុងតង់ទី2ហ្នឹងគឺគេតាមស្មារតីទៀតតែឥឡូវហ្នឹងមួយបង្កេតស្មារ0ស្មារអត់មានគ្រាប់ដូចគ្នាខ្ញុំគិតថាប្រហែលជាកតានឹងមកពីការវឹកហាត់ហើយព្រោះដោយសារយើងវឹកហាត់បាន13ដងមួយសប្តាហ៍ហើយពាក់ព័ន្ធមួយអានឹងខាងណាក់លើគឺខាងសហព័ន្ធគេតម្រូវឲ្យអញ្ចឹងណាហើយតែខ្ញុំព្យាយាមឲ្យពួកគាត់បន្ថែមខ្លួនឯងនៅថ្ងៃដែលច្រឡោះថ្ងៃដែលយើងអត់ហាត់នឹងឲ្យគាត់ព្យាយាមគាត់បន្ថែមនៃការប៉ះបាល់ឬក៏ការរត់អីបន្ថែមខ្លះទៀតព្រោះយើងចង់និយាយចំទៅគឺខ្ញុំដឹងថាហាត់អត់គ្រប់គ្រាន់អត់បានត្រឹមត្រូវនឹងឯតែពួកខ្ញុំនិងលោកគ្រូជំនួយហ្នឹងគឺគាត់សិក្សាគាត់មើលទៅគាត់ព្យាយាមមែនទែនថ្ងៃដែលហាត់ជាពិសេសថ្ងៃដែលហាត់ហ្នឹងហ្មងគឺខ្ញុំព្យាយាមធ្វើម៉េចធ្វើមើលវីដេអូមើលអីខ្លះចឹងដើម្បីឲ្យគាត់បន្ថែមអាចំណុចខ្វះខាតហ្នឹងបាទហើយឃើញថាម៉ាត់ថ្ងៃហ្នឹងគឺភាសាច្រើនភាសាជាងម៉ាត់ទី1ទី2ទី3ព្រោះម៉ាត់ទី1ទី2ទី3កីឡាករខ្ញុំនិយាយចំទៅអស់អាគេហៅបែកកង់ប្រហែលជាអាចនឹងលើសពី5នាក់ទៀតតែថ្ងៃហ្នឹងតាម្នាក់ឯងតាម្នាក់អញ្ចឹងខ្ញុំគិតថាប្រហែលជាគាត់ភាសាច្រើនបន្ទាប់ពីឃើញចំណុចអសកម្មទាំងប៉ុន្មានលោកយ៉នវណ្ណាថាសម្រាប់ប្រកួតបន្ទាប់ជួបក្រុមខ្លាំងប្រខ័ណ្ឌរាជស្វាយរៀងនិងពង្រឹងគុណផលប្រយុទ្ធរបស់ក្រុមឲ្យមានភាពមុតស្រួលជាងនេះឆ្លៀតក្នុងឱកាសនោះដែរគ្រូបង្គោលដដែលក៏បានបង្ហាញអំពីចក្ខុវិស័យរបស់ក្រុមសាលាដំណងទីរាជធានីភ្នំពេញក្នុងការប្រកួតប្រជែងពានលីគយុវជននេះផងដែរបាទបាទហ្នឹងហើយពាក់ព័ន្ធនឹងការវឹកហាត់ខ្ញុំប្រហែលជានឹងផ្ដោតទៅលើតំបន់ប្រយុទ្ធតិចព្រោះដោយសារថ្ងៃនេះហ្នឹងហើយឃើញជាក់ស្ដែងដែរដោយសារអីដោយសារគាត់មានឱកាសតែគាត់ដូចថាគាត់ទាត់ទៅក្រៅគាត់ទាត់ទៅលើអញ្ចឹងប្រហែលជាចូលវឹកហាត់
សប្តាហ៍ក្រោយហ្នឹងគឺខ្ញុំព្យាយាមនឹងកែតំបន់ប្រយុទ្ធបន្ថែមដើម្បីយើងធៀបប្រកួតជាមួយនឹងក្រុមស្វាយរៀងនិយាយទៅគោលដៅរបស់គ្រូមួយមួយតែងតែចង់មានជោគជ័យឯងតែយើងជាក់ស្ដែងយើងដោយសារតែយើងមើលឃើញដូចគ្នាអញ្ចឹងខ្ញុំនឹងដាក់គោលដៅថាខ្ញុំនឹងព្យាយាមធ្វើម៉េចបើសិនជាមិនបាន3ពិន្ទុក៏ត្រូវតាឲ្យប្រហែលជាលទ្ធផលស្មើអញ្ចឹងដែរណាតែយើងជាក់ស្ដែងលើទីលានបាទនិយាយចំទៅពាក់ព័ន្ធនឹងសាលាដំរងទឹះមួយគឺខាងអ្នកលើក៏គាត់អត់ចង់ផ្ដោតទៅលើលទ្ធផលទេគាត់ចង់ផ្ដោតទៅលើការអភិវឌ្ឍយុវជននិងនិយាយចំទៅដំរងទឹះឲ្យគាត់យល់ពីបាល់ឲ្យគាត់ចេះលេងបាល់ឲ្យគាត់ធ្វើម៉េចឲ្យត្រឹមត្រូវបានន័យថាយើងធ្វើឲ្យគាត់ត្រឹមត្រូវហើយចង់ឃើញគាត់នៅថ្ងៃអនាគតគាត់ទៅក្លឹបឬក៏ទៅជម្រើសជាតិគឺគាត់ចង់បង្ហាញគេហៅថាបង្ហាញនៅលើអាថ្នាក់ជាតិណាស់អញ្ចឹងណាអញ្ចឹងមានន័យថាអាហ្នឹងជាគោលការណ៍របស់ខាងថ្នាក់លើហើយកីឡាករហ្នឹងគឺគាត់ចាញ់ពីណាសាលាអំរងទឹះណាព្រោះគេចង់បានអញ្ចឹងគឺគេអត់គិតលទ្ធផលទេតែជាក់ស្ដែងអត់គិតលទ្ធផលមែនតែពួកខ្ញុំជាគ្រូក៏ត្រូវការប្រឹងប្រែងធ្វើរុករកយកវិធីសាស្ត្រណាដើម្បីយើងធ្វើវាឲ្យវាសមរម្យបានន័យថាឲ្យវាមានថៃឡែនណាថៃឡែនគ្នាបានន័យថាចាញ់ក៏ចាញ់តិចតួចបើសិនជាលទ្ធផលថាអាចនឹងស្មើក៏ស្មើឬក៏មើលទៅថាយើងមានឱកាសឈ្នះក៏ត្រូវតែឈ្នះដែរព្រោះដោយសារអីអានេះគោលការណ៍តែយើងត្រូវធ្វើអញ្ចឹងដូចគ្នាព្រោះព្រោះកាលណាយើងលេងទៅអត់គិតលទ្ធផលសោះក្មេងក៏វាអត់សូវសុខចិត្តហើយគ្រូក៏អត់សូវសុខចិត្តដែរគិតត្រឹមសប្តាហ៍ទី4នេះក្រុមសាលាដំណងទើរាជនីភ្នំពេញទើបតែរកបាន3ពិន្ទុបំណោះពីការប្រកួត4លើកក្នុងនោះស្មើ3ប្រកួតជាប់ៗគ្នាចុងក្រោយដូចជាលទ្ធផល0ទល់នឹង0ជាមួយក្រុមអុយ16បង្កេតស្មើគ្នា3ទល់នឹង3ជាមួយអុយ16ភ្នំពេញក្រោនស្មើអុយ16សមាគមកីឡាបាល់ទាត់កងយុទ្ធពលខេមរភូមិន្ទ2ទល់នឹង2និងចាញ់ក្រុមអុយ16 ISI ដង្កោសានជ័យ8ទល់នឹង2ភេសជ្ជៈកីឡា VX2 បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាAMI Sport, ដើម្បីកីឡា